ាំមកជូនដោយឈើរួយសាច់ដុំប្រើនីអូទីកាបាំបាទអរគុណប្រិយមិត្តអ្នកទទួលស្នាក់ជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិបាទទស្សនាលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមលីកបាទគឺ Monday Night បាទគឺរាត្រីថ្ងៃច័ន្ទយប់មិញមានការប្រកួតចំនួន1គូនៅក្នុងក្របខ័ណ្ឌព្រីមលីកបាទក្រុម Defend Champion បាទហងក្រហម Liverpool ទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់បន្ទាប់ពីកីឡាករបាទគឺអតីតៈរបស់ Wolverhampton នឹងតែម្ដងបាទគឺចូតាសុទ្ធបញ្ចូលទី1គ្រាប់នៅនាទី 45+2 វគ្គទី1ជួយឲ្យ Liverpool ទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់នៅសប្ដាហ៍បាទគឺទី29នេះនេះគឺជាការជួបគ្នាបាទរវាង Wolverhampton ហើយនិងបាទគឺ Liverpool នេះលើកទី101ប្រកួតហើយក្នុងនោះ Liverpool ឈ្នះ53ប្រកួត Wolverhampton ឈ្នះ30ប្រកួត Wolverhampton ចាញ់9ប្រកួតជាប់គ្នាពេលជួបជាមួយនឹង Liverpoolហើយឈ្នះតែមួយដងទេពេលជួប13ដងចាប់តាំងពីឆ្នាំ2010មកហើយនៅក្នុងនោះដែរបាទឃើញថា Liverpool មាន46ពិន្ទុឈរនៅលេខ6មិនដឹងថាបានទៅអឺរ៉ុបទៀតឬក៏យ៉ាងណានោះទេលោកយ៉ូចិនខាប់គាត់បានប្រាប់ថាប្រសិនបើ Liverpool អត់បានទៅតំបន់អឺរ៉ុបពិបាកទិញកីឡាករល្បីៗមករួមក្រុមហើយព្រោះថាកីឡាករល្បីគាត់មិនត្រឹមចង់តែលេងនៅក្នុងលីករបស់ខ្លួនទេគាត់ចង់លេងនៅក្នុងតំបន់អឺរ៉ុបដូចជា Champions Leagueឬក៏ UEFA Europa League ជាដើមចំណែក Wolverhampton Wanderer បាទឈរនៅលេខ13មាន35ពិន្ទុចំពោះលទ្ធផលការប្រកួតមួយគូទៀតនៅក្នុងក្របខ័ណ្ឌ La Liga របស់ប្រទេសអេស្ប៉ាញបាទគឺ Monday Night បាទគឺអតីតជើងឯក La Liga 26ចំនួន SC Barcelona ទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់បន្ទាប់ពីយកឈ្នះក្រុមហូស្កាក្នុងលទ្ធផល4-1នៅសប្តាហ៍ទី27មេស៊ីធ្វើបាន2គ្រាប់នៅនាទី13និង90អង្គតូនគ្រីស្មែនគ្រាប់ទី3នៅនាទី35និងកីឡាករបាទគឺមេគូសានៅនាទី53បាទខណៈពេលក្រុមហូស្កាបាទទាត់បាល់ទៅទី1គ្រាប់ដោយម៉ៃយ៉ាបាទនៅនាទី 45+4 បាសាឡើងមកលេខ2ប្រកួត27ដងមាន59ពិន្ទុហូស្កាស្ថិតនៅចំណាត់ថ្នាក់ទី20មាន20ពិន្ទុក្នុងការប្រកួត27ដងកីឡាករអាសង់ទីនលីអូណែម៉ាស៊ីចាប់តាំងពីមករួមជាមួយនឹងបាសានៅឆ្នាំ2000នៅក្នុងវ័យ13ឆ្នាំគេបង្ហាញខ្លួនបាទគឺឲ្យក្រុមបាទគឺ SC Barcelona នេះសុទ្ធបញ្ចូលទីបានគ្រាប់ទី767គ្រាប់បង្ហាញខ្លួនបាទគឺ700បាទគឺ67ប្រកួតហើយចាប់តាំងពីលេងឈុតធំមកហើយគេសុទ្ធនៅក្នុងក្របខ័ណ្ឌ La Liga 359គ្រាប់ឈ្នះជើងឯក34កម្មវិធីក្នុងនោះ Messi គ្រាន់តែបោះឲ្យគេសុទ្ធ289គ្រាប់ធ្វើបាន Hat-trick 48ដងបាទចាញ់ Ronaldo ឯង Ronaldo 57ដងហើយឈ្នះពានរង្វាន់ Ballon d'Or បាល់មាសហ្នឹងគឺ6ដងផងដែរដល់ឡាយលទ្ធផលនៅក្នុងក្របខ័ណ្ឌមេដលីកាប្រទេសអាល្លឺម៉ង់បាទឃើញថាក្រុម Red Bull Leipzig ទទួលបានតែ1ពិន្ទុទេបន្ទាប់ពីស្មើជាមួយនឹងក្រុម Frankfurt 1-1បាទគឺនៅសប្តាហ៍ទី20បាទគឺ4នេះវាធ្វើឲ្យក្រុម Red Bull មាន53ពិន្ទុ Frankfurt ឈរនៅលេខ4មាន43ពិន្ទុតែប៉ុណ្ណោះអរគុណប្រិមិត្តនិងទូរទស្សន៍អ្នកជនជាទីមេត្រីចង់យកឲ្យលឿនបន្តិចមកដល់យប់នេះទៀតហើយបាទកម្មវិធីបាទ UEFA Champions League វគ្គ16ក្រុមចុងក្រោយជើងទី2អរុនបាទទស្សនិកជនចេះតែសួរថាយប់នេះក្រុមនេះឈ្នះក្រុមនោះចាញ់ដែរអត់ខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំមានកិត្តិយសបាទព្រោះថាខ្ញុំធ្វើកីឡាខ្ញុំតែងតែស្រាវជ្រាវខ្ញុំដឹងប្រភពបាទតែប៉ុណ្ណឹងហើយខ្ញុំមានអង្គហេតុនិងកម្លាំងនៅក្នុងក្រុមថាយ៉ាងម៉េចយ៉ាងណានោះខ្ញុំមានកិត្តិយសនឹងជម្រាបជូនតែបើសួរថាឈ្នះឬចាញ់ខ្ញុំនឹងឆ្លើយមិនចេញទេសួរអរុននិងសួររកណាទៅបាទក្រុម Manchester City ធ្វើជាម្ចាស់ផ្ទះជើងទី2 Champions League វគ្គ16ក្រុមចុងក្រោយប្រកួតនៅ Pukas Arena ទីក្រុង Budapest ប្រទេសហុងការីបន្ទាប់ពីឈ្នះការប្រកួតជើងទី1ទៅលើក្រុម Borussia Mönchengladbach បាទគឺ 2-0 យប់នេះត្រូវធ្វើការប្រកួតជើងទី2Manchester City មិនចាញ់5ប្រកួតពេលជួបជាមួយនឹង Borussia Mönchengladbach នៅ Champions League ពលគឺឈ្នះ4ស្មើ1ដងសុទ្ធបាន2គ្រាប់ឡើងទៅក្នុង1ប្រកួតចាប់តាំងពីយកឈ្នះ Sataronic 6-0និង4-0នៅ Champions League បាទគឺជាប់គ្នារួចមក Mönchengladbach ចាញ់3ប្រកួតជាប់គ្នាដែរកីឡាករ Argentine Sergio Aguero សុទ្ធបាន19គ្រាប់ហើយក្នុងការបង្ហាញខ្លួន Champions League 28ប្រកួតក្រោមការដឹកនាំរបស់លោកប៉េបគូឌីឡាប្រសិនបើគេសុទ្ធបាននៅយប់នេះទៀតអាក្វេរ៉ូឡូនឹងអាចធ្វើបានស្មើជាមួយនឹងថូម៉ាស់មូលឺដែលលោកប៉េបគូឌីឡានេះធ្លាប់ដឹកនាំ
ក្រុមបាយ័នមនីកដែរគឺថូម៉ាស់មុលឺសុតបាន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 
ឈ្នះ Barcelona ទាំង 2 ជើង 5 ទល់ នឹង 2 SC Photo ឈ្នះ Juventus បាទ គឺ ដោយ Goal Away បាទ ហើយ 4 ស្មើ ប៉ុន្តែ ឈ្នះ ដោយ ក្របបាល់ បាទ សុទ្ធ នៅ ក្រៅ ផ្ទះ និង មួយ ទៀត បាទ Dortmund បាទ ឈ្នះ Sevilla 5 ទល់ នឹង 4 អញ្ចឹង យើងបាន 4 ក្រុម ហើយ ហើយ យប់ នេះ យើង ត្រូវ 2 ទៀត យប់ ស្អែក ត្រូវ 2 ទៀត បាទ ឥឡូវ យើង ចូល មក ដល់ ការ ត្រៀម លក្ខណៈ មួយ ទៀត គឺ Real Madrid អតីត ជើង អាយ Champions League បាទ គឺ 13 សម័យ តិច បាន ជា លើក ទី 14 ទៅ នៅ ឆ្នាំ នេះ នោះ បាទ បន្ទាប់ ពី យក ឈ្នះ Atalanta មក ពី ប្រទេស Italy 1 ទល់ នឹង 0 នៅ ជើង ទី 1 បាទ ត្រូវ ធ្វើ ការ ប្រកួត ជើង ទី 2 បន្ត ទៀត កីឡាករ Brazil Marcelo, Dani, Alvaro, Dier ថត ក្នុង បញ្ជី របស់ លោក Zidane ខ្សែ បម្រើ Casemiro សញ្ជាតិ បាទ គឺ Brazil ត្រូវ ជាប់ ពិន័យ Real Madrid បាទ គឺ ឈាន ទៅ វគ្គ បាទ គឺ 8 ក្រុម ចុង ក្រោយ ជា លើក ទី 8 ហើយ បន្ទាប់ ពី ប្រកួត 9 ដង ប៉ុន្តែ ខ្ទាត ចេញ 1 ដង កាល ពី ឆ្នាំ 2019 ពល គឺ ចាញ់ AFA Amsterdam របស់ ប្រទេស ហូឡង់ 4 ទល់ នឹង 1 តាម ពិត Real Madrid មិន ឈ្នះ 4 ដង នៅ ក្នុង ផ្ទះ វគ្គ Knock Out Stage Champions League Atalanta បាន បង្កើត កំណត់ ត្រា ថ្មី ឈ្នះ នៅ ក្រៅ ផ្ទះ 5 ប្រកួត នៅ Champions League សុទ្ធ បាន បាទ គឺ 14 គ្រាប់ រក្សា គ្រាប់ បាន មិន ឲ្យ គេ សុទ្ធ ចូល ចំនួន បាទ គឺ 4 ដង ផង ដែរ បាទ នេះ គឺ ជា ការ ជម្រាប ជូន បាទ គឺ សម្រាប់ បាទ គឺ ក្រុម Real Madrid ហើយ ក្រុម នេះ តែង ដែល ល្អ នៅ ក្នុង ក្របខ័ណ្ឌ បាទ UEFA Champions League ឥឡូវ ថ្ងៃ នេះ សូម បញ្ចប់ មួយ ទៀត បាទ តាក់ តង នឹង Ronaldo ធ្វើ បាន Hat-trick ចឹង ហើយ មាន ការ ទទួល ស្គាល់ ខ្លះ ខ្លះ ទៅ មិន ទទួល ស្គាល់ តាក់ តង នឹង បាទ គឺ គេ ធ្វើ បាន Hat-trick ហ្នឹង បន្ទាប់ ពី ធ្វើ បាន Hat-trick ជា លើក ទី 57 ដង រួច មក Ronaldo ដែល មាន វ័យ 36 ឆ្នាំ ទៅ ហើយ នោះ បាន ឈរ នៅ ពី លើ ស្ដេច បាល់ ទាត់ Brazil លោក Pelé ដែល សុទ្ធ បាន 767 គ្រាប់ ហើយ Ronaldo សុទ្ធ បាន 770 គ្រាប់ ហើយ ក្នុង នោះ លោក Pelé បាទ គឺ ត្រូវ បាន គេ ទទួល ស្គាល់ ថា បាទ សរុប សុទ្ធ រហូត ដល់ ទៅ 1283 គ្រាប់ ហោះ ប៉ុន្តែ គេ មិន ចាំ ប៉ុន្តែ គេ បាន កត់ សម្គាល់ ឥឡូវ នេះ មួយ ទៀត បាទ លោក Joseph Swisscan បាទ គឺ ជន ជាតិ Austria Czech នោះ ត្រូវ បាន សហព័ន្ធ កីឡា បាល់ ទាត់ បាទ គឺ Czech នឹង នៅ តែ កត់ សម្គាល់ ថា បរោះ របស់ គេ នឹង បាទ គឺ លេង បាន ចន្លោះ ឆ្នាំ 1931 ដល់ 55 នឹង បាទ សុទ្ធ បាទ គឺ បានច្រើន ជាង គេ បាទ គឺ រហូត ដល់ ទៅ 800 គ្រាប់ 821 គ្រាប់ ឯ នោះ ហើយ លោក Pelé បាទ ឃើញ ថា ឈាន ចូល ដល់ វ័យ បាទ គឺ 80 ឆ្នាំ ទៅ ហើយ នោះ គាត់ ផ្ញើ សារ អបអ សាទរ ទៅ ដល់ Ronaldo តែ ម្ដង ហើយ យើង ដឹង ហើយ លោក Pelé ជា បរោះ តែ ម្នាក់ គត់ ដែល ឈ្នះ ជើង អាយ ពិភព លោក រហូត ដល់ ទៅ 3 ដង 58 នៅ ស៊ុយអែត 62 នៅ ឈូលី 70 នៅ មិចស៊ីកូ លេង ឲ្យ ក្រុម ជម្រើស ជាតិ 92 ប្រកួត សុទ្ធ បាន 77 គ្រាប់ ចំណែក Ronaldo លេង 170 ប្រកួត សុទ្ធ បាន 102 គ្រាប់ ឈ្នះ ជើង ឯក អឺរ៉ុប បាទ 2016 បាទ គឺ ឲ្យ ប៉ូទុយហ្គាល់ ហើយ Ronaldo ជាប់ លេខ 1 ហើយ ក្នុង ចំណោម កីឡាករ ដែល ធ្វើ បាន Hat-trick គាត់ ធ្វើ បាន បាទ គឺ រហូត ដល់ 57 ដង ខ្លាំង មែនតែន ហើយ បន្ទាប់ មក ទៀត មាន Messi, Suarez, Sergio Aguero និង Robert Lewandowski បាទ តែ ម្ដង បាទ យើង ឆ្លង ទៅ ព័ត៌មាន មួយ ទៀត បាទ តកតង នឹង កីឡាករ 8 លូក បាទ នៅ លើ ផែន ដី នេះ ណា លោក អារ៉ុន បាទ គាត់ ឈ្នះ បាល់ ទាត់ ពិភព លោក ផង បាទ ឈ្នះ ជើង អាយ Champions League ផង និង ពាន រង្វាន់ Ballon d'Or មាន តែ 8 នាក់ ទេ ប៉ុន្តែ ខ្ញុំ យក តែ 4 នាក់ ទេ បាទ ទស្សនិកជន ងាយ ចាំ ព្រោះ ថា គាត់ ជា មនុស្ស ចំនួន ក្រោយ ទី 1 ហ្នឹង គឺ លោក Zidane ហ្នឹង តែ ម្ដង នេះ បាទ ឈ្នះ ជើង អាយ World Cup ឆ្នាំ 98 បាទ របស់ បារាំង ហើយ ជា 1 នឹង បារាំង ហើយ មួយ ឆ្នាំ ក្រោយ មក ឈ្នះ ពាន រង្វាន់ Ballon d'Or ដល់ 5 ឆ្នាំ ក្រោយ មក គាត់ ឈ្នះ Champions League ជាមួយ នឹង ក្រុម Real Madrid បាទ កាល ពី ឆ្នាំ 2001 2002 អញ្ចឹង គាត់ ជា មនុស្ស ទី 1 ដែល ទស្សនិកជន អាច ស្គាល់ បាន ឥឡូវ មួយ ទៀត បាទ តារា Brazil Ronaldinho បាទ ក៏ ល្បី ដែរ Ronaldinho ឈ្នះ ជើង ឯក ពិភព លោក 2002 នៅ ប្រទេស ជប៉ុន និង កូរ៉េ ខាង ត្បូង ពេល យក ឈ្នះ អាល្លឺម៉ង់ នៅ វគ្គ ប្រកួត 2-0 នោះ បាទ គឺ គេ មួយ ឆ្នាំ ក្រោយ មក បាទ គេ ឈ្នះ ជើង ឯក បាទ Champions League ជាមួយ នឹង SC Barcelona ហើយ ឈ្នះ ពាន រង្វាន់ Ballon d'Or នេះ ហើយ គឺ បរោះ ទី 2 ណា ហើយ អ្នក ទី 3 Brazil ទៀត គឺ Kaká Kaká ហ្នឹង ក៏ អញ្ចឹង ដែរ ឈ្នះ បាល់ ទាត់ ពិភព លោក ជាមួយ នឹង
បាទគឺប្រេស៊ីលឆ្នាំ2002ដល់ហើយឆ្នាំ2020ឆ្នាំជើងឯកឆាមពីនលីកជាមួយនឹង AC Milan ឆ្នាំជើងឯកឆាមពីនលីកជាមួយនឹង AC Milan ហើយបន្តបន្ទាប់បាទគឺបាត់រួមជារបស់ប្រេស៊ីលម្នាក់ទៀតគឺរ៉ៃវ៉ាដូបាទជាចង់ផ្លេចហើយនឹងក៏អញ្ចឹងដែរ World Cup 2002ហើយឆ្នាំជើងឯកបាទគឺឆាមពីនលីកបាទជាមួយនឹងក្រុមល្បីបាទរបស់ប្រទេសអ៊ីតាលីគឺ AC Milan ហើយបាទគឺឆ្នាំពានរង្វាន់បាលុនដបាទបាទហើយមាន4នាក់ទៀតបាទដូចជាលោកហ្គេតមូលឺអញ្ចឹងទៅប៉ុន្តែដោយសារយើងខ្វះឯកសារប៉ុន្តែបរិសុទ្ធ4នាក់ហ្នឹងគេចាត់ទុកថាល្អហើយលឺហើយបាទហើយជោគជ័យបាទគឺឆ្នាំធូរដមុនធំធំសម្រាប់ជាតិផងបាទឆ្នាំពានរង្វាន់បាលុនដផងហើយនឹងពានរង្វាន់បាទគឺពិភពលោកបាទរ៉ូណាល់ដូអត់ជាប់ទេជាប់តែយូរ៉ូណោះបាទឆ្នាំនេះប៉ុន្តែបានយូរ៉ូហើយរ៉ៃវ៉ាដូនេះគឺមានលុយ
ក៏ជាអ្នកដែលមានបទពិសោធន៍ច្រើនដែរបាទអរគុណលោកស៊ីដានបានបញ្ជាក់ថាអាណត្តិគាត់របស់សឺគីអូរ៉ាម៉ូសមិនទាន់ច្បាស់ដល់ឡើយទេខណៈពេលរូគេហ្នឹងចង់នៅជាមួយនឹងរៀលម៉ាឌ្រីត4ឆ្នាំហើយអាយុជាង30ឆ្នាំទៅហើយធម្មតានៅក្នុងក្លឹបធំៗបាទគឺចាប់ពី30ឆ្នាំឡើងទៅ កិច្ចសន្យាជាមួយនឹងក្លឹបល្បីនឹងអត់លើសពី2ឆ្នាំទេបាទហើយគាត់លេងឲ្យក្រុមរៀលម៉ាឌ្រីត16ឆ្នាំហើយបាទគឺបាន6រហូត68ប្រកួតសុទ្ធបាន100គ្រាប់ក្នុងនាមខ្សែការពារឆ្នាំឆេមពៀនលីក4ដងបាទហ្វីហ្វាក្លឹប4ដងឡានីកា5ដងអីចឹងទៅអញ្ចឹងយើងអត់ទាន់ដឹងដល់ហើយទេអរគុណចុងក្រោយមួយទៀតចុះបាទគឺតកតងនឹងកីឡាករប្រដាល់បាទគឺល្បីរបស់អង់គ្លេសពីររូបនឹងត្រូវប្រកួតបាទគឺនៅឆ្នាំ2026នេះ បាទទីសាន់ហ្វូរីនិងអាតូនីចូសូអាបាទគឺសិតតែជើងឯកក្នុងប្រភេទស្ថាប័ន IBA WBO WBA និង WBC ហើយបាទគឺទីសាន់ហ្វូរីនេះល្បីបាទតែត្រូវជួបគ្នាបាទគឺតាមការកំណត់ហ្នឹងគឺប្រហែលជារៀបឡើងនៅក្នុងចន្លោះខែជូននិងជូលាយនេះបាទគឺមិថុនានិងកក្កដានេះតែម្ដង មួយទៀតចុះបាទគឺការប្រកួតកីឡាអូឡាំពិកលោកសាបាស្ទៀនខូដែលជាប្រធានសហព័ន្ធអតពលកម្មពិភពលោកថា ចង់ឲ្យការប្រកួតនោះមានទស្សនិកជនពីបរទេសទៅចូលរួមលើកទឹកចិត្តប៉ុន្តែគណៈកម្មការរៀបចំការប្រកួតនៅក្នុងប្រទេសជប៉ុនតាមរយៈបាទកម្មវិធី TVY Sport យុគមិញនេះគាត់ថាឲ្យតែអ្នកគ្រប់គ្រងជប៉ុននេះកាលណាមិត្តបរទេសភ្ញៀវបរទេសចូលទៅខ្លាចយក COVID ទៅកាន់តែច្រើនទុកលែងគ្នាណាបាទឥឡូវសូមបាត់ត្រឹមហ្នឹងបាទសូមអរគុណបាទអរគុណបាទពីវគ្គនេះកម្មវិធីរបស់យើងក៏សូមអរគុណទៅដល់នីអូទីកាបាំឈឺចុករួយគ្លិកថ្លោះសូមប្រើនីអូទីកាបាំ នឹងអរគុណដល់ខានាហ្សូនខានាហ្សូនអស់កង្វល់បញ្ហាស្បែកកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនវគ្គក្រោយលោកអ្នកនៅបានទស្សនាព័ត៌មានសិល្បៈកំសាន្តជាបន្តទៀតចា៎